ាំផែនថ្នាំពណ៌ជាតិបុរីស្រីកុំផ្ដោជូនលោកអ្នកនៅប្លង់រឹងអញ្ញាតក្រុមនឹងជំរាបសួរសម្តេចត្រង់ឯកឧត្តមលោកជំទាវអស់លោកស្រីអ្នកនាងកញ្ញាដែលកំពុងតែតាមដានទស្សនាកម្មវិធីធុរកិច្ចថ្ងៃនេះតាមរយៈស្ថានីយ៍ទូរទស្សន៍ជាតិកម្ពុជាចាត់ទស្សនិកជនឃើញថាកម្មវិធីធុរកិច្ចថ្ងៃនេះតែងតែនាំយកនៅប្រធានបទល្អប្រធានបទដែលតាក់ទងជាមួយនឹងសង្គមបច្ចុប្បន្នចាដែលមានសារៈប្រយោជន៍ជូនដល់លោកអ្នកទស្សនាជារៀងរាល់សប្តាហ៍ហើយនៅក្នុងសប្តាហ៍នេះយើងក៏លើកយកនៅប្រធានបទមួយតាក់ទងជាមួយនឹងអាជីវកម្មដូចគ្នាចានៅក្នុងសប្តាហ៍នេះថាតើលោកអ្នកមុននឹងបើកអាជីវកម្មត្រូវត្រៀមលក្ខណៈយ៉ាងដូចម្តេចខ្លះមុននឹងបើកអាជីវកម្មចា៎ប្រធានបទនៅក្នុងថ្ងៃនេះទទួលបានការចូលរួមកិច្ចជួបពីកញ្ញាសវណ្ណាក្រីដែលជាស្ថាបនិកកាហ្វេអេសានហើយក៏ជាសមាជិកសមាគមសហគ្រិនវ័យក្មេងកម្ពុជាដែលកញ្ញាបានផ្តល់កិច្ចជួបចូលរួមនៅក្នុងកម្មវិធីរបស់យើងនាសប្តាហ៍នេះចាអញ្ចឹងយើងជួបជាមួយនឹងកញ្ញាទាំងអស់គ្នាចាចាជំរាបសួរចាជំរាបសួរបងចាអរគុណសុខសប្បាយដែរទេកញ្ញាចាសុខសប្បាយចុះបងវិញជួបគ្នាម្ដងទៀតហើយចាអរគុណសុខសប្បាយគ្នាឃើញថាមានភាពស្អាតមែនតែនហើយនិយាយពីវ័យនេះគឺថាមានភាពវ័យក្មេងមែនតែនតែកញ្ញាបានផ្លាយទៅជានាយិកានៃកាហ្វេអេសានចាចាអរគុណនៅក្នុងសប្តាហ៍នេះយើងមានប្រធានបទមួយទៀតហើយតាក់ទងជាមួយអាជីវកម្មចាប៉ុន្តែអាជីវកម្មនេះគឺថាតាក់ទងជាមួយនឹងការត្រៀមខ្លួនត្រៀមលក្ខណៈយ៉ាងដូចម្តេចមុននឹងយើងបើកអាជីវកម្មមួយចាអញ្ចឹងនេះខ្ញុំចង់ជំរាបសួរតាក់ទងជាមួយនឹងប្រធានបទនេះផ្ទាល់តែម្ដងចាចាថាតើមុននឹងបើកអាជីវកម្មកាហ្វេអេសាននេះកញ្ញាបានត្រៀមលក្ខណៈយ៉ាងដូចម្តេចខ្លះមុននឹងបើកអាជីវកម្មមួយនេះចាសូមអរគុណចាតាមពិតខ្ញុំតែងតែមានសំណួរច្រើនដែលសួរពីបងប្អូនព្រោះក្មេងៗជំនាន់ក្រោយជាពិសេសពួកគាត់រៀនចប់ហើយគាត់អត់ដឹងថាត្រូវចេញរស់ស៊ីអីសម្បីតែប្អូនខ្ញុំនៅផ្ទះហ្នឹងជួនកាលគាត់ថាចេះបើសិនជាបងឯងអត់មានកាហ្វេអេសានហ្នឹងទេបងរស់ស៊ីអីខ្ញុំថាអូសំណួរហ្នឹងបើសួរខ្ញុំក៏រៀងពិបាកឆ្លើយដែរអញ្ចឹងបានយើងគិតថាទី1សម្រាប់ពួកគាត់ពេលដែលគាត់ចាប់ដើមពេលដែលគាត់ទៅរៀនចប់កុំឲ្យគាត់ហក់លោតពេកគិតថាត្រូវធ្វើអីត្រូវធ្វើអីអញ្ចឹងណាពួកឯងនៅក្នុងទីផ្សារយើងតាមពិតລະບໍអីក៏មានដែរបងច្រើនណាដូចជាអត់មានລະບໍអីដែលយើងបើកមកថាអត់មានអ្នកធ្វើគ្រាន់តែថាភាពខុសផ្លែកយ៉ាងម៉េចទេអញ្ចឹងពេលដែលគាត់ចាប់ដើមរៀនចប់ភ្លាមគាត់មានគំនិតចង់រស់ស៊ីគឺល្អហើយប៉ុន្តែមុននឹងគាត់ចង់ចេញរស់ស៊ីគឺគាត់គួរតែធ្វើការសិនចាគាត់ចេញទៅធ្វើការឲ្យក្រុមហ៊ុនសិនទីមួយគាត់ត្រូវសួរខ្លួនឯងថាតើចំណុចខ្លាំងរបស់គាត់អីគេចំណុចខ្សោយរបស់គាត់អីគេចាដល់ពេលដែលគាត់ចាប់ដើមចេញទៅធ្វើការឲ្យគេអញ្ចឹងគឺគាត់ត្រូវស្វែងយល់ទី1ស្វែងរកបទពិសោធន៍ឲ្យច្រើនចា៎ហើយទី2ទៀត make connection បានន័យថាដើរឲ្យច្រើនចេញទៅក្រៅផ្ទះឲ្យច្រើនព្រោះអីពេលណាដែលយើងចាប់ដើមចង់ចេញរកស៊ីគឺយើងត្រូវការស្គាល់ច្រើនយើងត្រូវការស្គាល់ប្រភពឧទាហរណ៍ថាមិនថាវត្ថុធាតុដើមឬក៏អ្វីអ្វីដែលយើងចង់ទិញឬក៏ថាភ្ញៀវណាមួយពេលដែលយើងចេញធ្វើការឲ្យក្រុមហ៊ុនយើងតែជួបមនុស្សផ្សេងផ្សេងគ្នាអញ្ចឹងយើងសេវពួកគាត់ទុកឲ្យហើយអញ្ចឹងថ្ងៃណាមួយដែលយើងចេញទៅចាប់ដើមបើកអាជីវកម្មខ្លួនឯងយើងដឹងតើគាត់ជាអតិជនប្រភេទណាដែលយើងគួរទៅអ្នកចាចាហ្នឹងហើយអញ្ចឹងចំពោះខ្ញុំគឺយើងតែងតែបដូចផ្ដើមពាក់ព័ន្ធទៅនឹង start up បានន័យថា business ដែលទៅចាប់ដើមភ្លាមអញ្ចឹងអ្នកណាម្នាក់ក៏និយាយដែរថាអូខ្ញុំចង់រកស៊ីប៉ុន្តែខ្ញុំអត់លុយចាពាក់ព័ន្ធទៅនឹងបញ្ហាហិរញ្ញវត្ថុតាមពិតគឺវាសំខាន់ប៉ុន្តែពេលដែលយើងនិយាយថាយើងអត់លុយមួយម៉ាត់គ
គឺវាបិទផ្លូវយើងអស់ហើយហ្នឹងបងអត់ឲ្យយើងចេញទៅធ្វើអីបានទេអញ្ចឹងទី1គឺយើងធ្វើការមួយរយៈពេលទៅដើម្បីយើងយកប័ណ្ណពិសោធន៍ក៏ដូចជាអន្សំថាវិការមួយចំនួនដើម្បីថាយើងចេញទៅបើកអាជីវកម្មណាមួយតែមុនចេញទៅតែសួរយើង Are you ready តែយើងធៀមខ្លួនហើយអស់នៅពីព្រោះថាអាជីវកម្មមួយមិនមែនងាយស្រួលដូចយើងគិតថាអូខ្ញុំមាន skill ខ្ញុំធ្វើអាហ្នឹងល្អឥតខ្ចោះខ្ញុំចេញទៅដឹងតែបើកអាជីវកម្មជោគជ័យឬអាចថាមានដើមទុនហើយតែមួយមុខហ្នឹងក៏អត់គ្រប់គ្រាន់ដែរតែចាចាពីព្រោះថាជួនកាលដើមទុនគាត់វាអាចស្ដួយស្ដើងដែរអញ្ចឹងពេលណាដែលគាត់ចេញទៅពួកអីអាជីវកម្មខ្លះវាទាមទារឲ្យយើងមានដើមទុន back up ហើយមួយទៀតអាជីវកម្មហ្នឹងពេលខ្លះវាទាមទាររយៈពេលវែងគួរសមដែរដើម្បីឲ្យគាត់ទទួលបានប្រាក់ចំណេញអញ្ចឹងណាបងអញ្ចឹងឲ្យគាត់ហ្នឹងសួរខ្លួនឯងថាតើពេលដែលគាត់ចេញទៅគាត់នឹងជួបហានិភ័យអីខ្លះតើនៅក្នុងទីផ្សារហ្នឹងមុខរបរដែលគាត់ចង់ធ្វើហ្នឹងវាមានតម្រូវការប៉ុណ្ណានៅក្នុងទីផ្សារដែរពីព្រោះថាពីមួយថ្ងៃទៅមួយថ្ងៃគឺយើងតាដើម្បីតាមឲ្យទាន់សង្គមតោះតើយើងស្វែងយល់ឲ្យច្រើនមើលព័ត៌មានឲ្យបានច្រើនចាហើយមានទំនាក់ទំនងច្រើនដល់ពេលអញ្ចឹងយើងអាចចេញទៅគឺត្រៀមខ្លួនសម្រាប់ថាអ្វីដែលទីផ្សារត្រូវការហ្មងព្រោះជួនកាលពេលខ្លះយើងចេញទៅយើងគិតថាខ្ញុំចង់រកស៊ីអីប៉ុន្តែរងថ្ងៃនៅទីផ្សារគេវាអត់ទាន់ត្រូវការចាអត់ទាន់មានតម្រូវការហ្នឹងអញ្ចឹងពេលយើងចេញទៅខុសពេលចាយើងចេញទៅខុសពេលទៀតហើយហើយមួយទៀតកុំឲ្យពួកគាត់មើលទៅលើមុខរបរដែលគេកំពុងតែរកស៊ីរងថ្ងៃយើងឃើញថាអូរបរហ្នឹងគេរកស៊ីជោគជ័យរបរណាក៏ជោគជ័យដែរហើយក៏មានអ្នកដួលច្រើនដែរចាំថាតើមុននឹងគាត់ចេញទៅតាមគេហ្នឹងតើគាត់ចេះអស់នៅចា៎ហើយតើគាត់ចេញទៅហ្នឹងហេតុអីបានជាគេត្រូវទិញគាត់ហេតុអីបានជាឡៃនោះគេទិញអ្នកនោះចា៎ចាអញ្ចឹងចង់និយាយថាយើងស្វែងយល់ពីគេសិនស្វែងយល់ពីអតិជនគោលដៅគេសិនចា៎មានន័យថាយើងមុននឹងបើកអាជីវកម្មយើងត្រៀមដូចជាគេហៅថាបទពិសោធន៍នៅក្នុងសង្គមចា៎ហើយនឹងការទំនាក់ទំនងនៅក្នុងសង្គមឲ្យបានច្រើនហើយយើងមើលទីផ្សារនៅក្នុងសង្គមចា៎ថាតើទីផ្សារបច្ចុប្បន្នគេត្រូវការអីជាចាំបាច់ត្រូវការអីដែលខានមិនបានណាចាហើយនឹងជាពិសេសដើមទុនតែម្ដងចាបងបើនិយាយទៅមួយទៀតបើកាលពីមុនណាណាយើងតែងតែចំណាំមើលភាកច្រើនគឺពេលដែលយើងចាប់ដើមចេញរស់ស៊ីគឺយើងច្រើនតែប្រកបរបរអីដែលឪពុកម្ដាយយើងប្រសល់ទុកឲ្យអញ្ចឹងចំពោះអ្នកជំនាន់មុនដែលខ្ញុំចាមើលឃើញតែចំពោះយុវជនសម័យឥឡូវសហគ្រិនសម័យឥឡូវគឺភាគច្រើនគឺយើងតែងតែចង់ធ្វើអីដែលដូចវាថាចេញពីស្នាដៃយើងចាចេញពីខ្លួនឯងអត់សូវធ្វើអីដែលបន្សល់ពីមុនមកទៀតទេហើយណាមួយក្មេងៗឥឡូវដូចថាអ្នកខ្លះគ្រួសារគាត់មិនមែនជាគ្រួសារដែលធូរធារត្រូវមានឪពុកម្ដាយដែលបន្សល់មុខរបរឲ្យទេអញ្ចឹងគាត់ថាគាត់ចង់ខ្លាយទៅជាសហគ្រិនដែរអញ្ចឹងណាបងចាអញ្ចឹងហើយខ្ញុំលើកទឹកចិត្តថាសាក់គ្មានអីក្រៅពីយើងព្យាយាមសាក់វាឯងយើងកុំខ្លាចដួលពួកអីតកាលណាយើងដួលយើងអាចរៀនពីអាបត្តិពិសោធន៍នឹងចាឲ្យ start ពីទូចចាកុំ start ធំពីព្រោះការពេលដែលកាហ្វេអេសានចាប់ដើមមកដំបូងក៏ខ្ញុំចាប់ដើមពីទូចដែរហើយពាក់ព័ន្ធទៅនឹងសម័យឥឡូវគឺបច្ចេកវិទ្យាទំនើបហើយអញ្ចឹងពេលខ្លះយើងអាចដូចថាហោរបរមួយចំនួនដូចលក់អនឡាញឬអីចឹងតាមពួកខ្ញុំក៏ចេញពី
ចាប់ដើមពីការលក់អនឡាញដែរបងចាកាលពេលហ្នឹងគឺខ្ញុំនៅធ្វើការឲ្យក្រុមហ៊ុនឡើយឯងចាចាខ្ញុំនៅធ្វើការឲ្យក្រុមហ៊ុនឡើយហើយខ្ញុំឆ្លៀតពេលហ្នឹងគឺខ្ញុំលក់ខោអ្វីអនឡាញចាចាហើយយើងឃើញចន្ទុះនៃទីផ្សារណាឃើញថាទទួលការគ្រប់គ្រងចាចាហើយបានយើងចាប់ផ្ដើមថោអូខេយើងអត់អាចនៅតែលក់អនឡាញអញ្ចឹងទៀតទេព្រោះធម្មតារបស់ញ៉ាំអញ្ចឹងភ្ញៀវគាត់ត្រូវការភ្លក់ត្រូវការអីអញ្ចឹងបានយើងចាប់ដើមថាអូត្រូវមានទីតាំងមួយដើម្បីពួកគាត់មានទំនុកចិត្តកុំឲ្យគាត់ដូចថាព្រោះយើងប្រាប់គាត់ថាកាហ្វេហ្នឹងជាកាហ្វេនៅក្នុងស្រុកណាអូរសជាតិអញ្ចឹងអញ្ចេះទៅបើគាត់អត់ទាន់បានញ៉ាំផងចាចាអរគុណតាឃើញថាកញ្ញាមានបទពិសោធន៍នៅវ័យក្មេងប៉ុន្តែមានបទពិសោធន៍ច្រើនហើយសម្រាប់ការបើកអាជីវកម្មដូចកញ្ញាបានមានវាសាស្ត្រអញ្ចឹងគឺថាលោកអ្នកគួរតែចាប់ផ្ដើមពីចំណុចតូចទៅចាកុំតន់អាលធ្វើអីដែលធំចានេះគឺជាបបិសោតដែលកញ្ញាទទួលបានចាអរគុណទស្សនិកជនឃើញថាវគ្គនេះលោកអ្នកបានជួបជាមួយនេះខ្ញុំរួមជាមួយនឹងកញ្ញាសវណ្ណគ្រីចាហើយឥឡូវនេះយើងខ្ញុំទាំងពីរអ្នកសូមអនុញ្ញាតសម្រាប់មួយភ្លែតសិនវគ្គក្រោយលោកអ្នកនឹងបានជួបយើងខ្ញុំទាំងពីរអ្នកជាបន្តទៀតចាអបៀដែលល្អគ្មានគូប្រៀបមិនក៏មិនលៀនឆ្នាំទ្រនប់មកអេកស្ត្រាថ្មីក្លិនតិចការពារមានប្រសិទ្ធភាពអបងអើយចង់ភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានខាំផែនឆ្នាំពណ៌ជាតិសូមស្វាគមន៍មកកាន់បូរីស្រីកុងដែលសាងសង់លើដីឯកជនបូរីស្រីកុងក្រុមហ៊ុនឡាយកុងបានយកចិត្តទុកដាក់លើគុណភាពនៃគេហដ្ឋានរចនាបថទំនើបជាមួយកន្លែងទទួលភ្ញៀវផ្ទះបាយបន្ទប់ទឹកបន្ទប់គេងនិងការរស់នៅដ៏ប្រណីតខ្ចោអាកាសត្រជាក់អារម្មណ៍ស្រស់ថ្លាប្រកបដោយផាសុកភាពលោកស្រីកុងធ្លាប់សាងសង់តាំងពីឆ្នាំ1993មកម្ល៉េះអតិថិជនបង់ត្រឹមតែ 10% ចូលស្នាក់នៅបាននិងអាចបង់រំលោះរយៈពេលត្រឹមតែ15ឆ្នាំអាចដូរលក្ខខណ្ឌបង់រំលោះមានភាពងាយស្រួលនិងមិនគិតកម្រៃសេវាផ្សេងផ្សេងបុរីស្រីកុងផ្ដល់ជូនលោកអ្នកនៅ3គម្រោងគម្រោងទី1តំបន់ស្ពានថ្មភូមិមលគម្រោងទី2តំបន់ចោមចៅគម្រោងទី3តាមបណ្ដោយផ្លូវជាសុផារាបុរីស្រីកុងផ្ដល់ជូនលោកអ្នកនៅប្លង់រឹងខាំផែនឆ្នាំពណ៌ជាតិបុរីស្រីកុងផ្ដល់ជូនលោកអ្នកនៅប្លង់រឹងចាអរគុណទស្សនិកជនវិលមកជួបកម្មវិធីយើងសាជាថ្មីម្ដងទៀតនៅវគ្គជាបន្តទៀតដែលនៅក្នុងថ្ងៃនេះកញ្ញាសវណ្ណគ្រីគឺជាវេគមិនកិត្តិយសនៅក្នុងកម្មវិធីយើងផ្ទាល់តែម្ដងចាចាទស្សនិកជនលោកអ្នកបានទស្សនារួចមកហើយនៅចាការត្រៀមខ្លួនចាត្រៀមលក្ខណៈយ៉ាងដូចម្ដេចដើម្បីមុននឹងបើកអាជីវកម្មដែលកញ្ញាសវណ្ណគ្រីបានជម្រាបជូនលោកអ្នកហើយចាឥឡូវនេះនឹងខ្ញុំនៅមានសំណួរមួយទៀតតកតងជាមួយនឹងការធ្វើអាជីវកម្មនេះទៀតចាចាអរគុណអញ្ចឹងសំណួរមួយនេះតកតងជាមួយនឹងអាជីវកម្មកាហ្វេចាឃើញថានៅក្នុងប្រទេសយើងនេះប្រជាជនភាគច្រើនគាត់ចូលចិត្តញ៉ាំកាហ្វេមែនតើភេសជ្ជៈនេះគឺជាភេសជ្ជៈពេញនិយមនាពេលបច្ចុប្បន្នចាប៉ុន្តែកាហ្វេដែលពេញនិយមបច្ចុប្បន្នឃើញថាពួកគាត់គ្រប់គ្រងកាហ្វេមកពីស្រុកក្រៅគាត់តែងថាឆ្ងាញ់គាត់ចូលចិត្តអញ្ចឹងណាចាតែដោយសារតែកាហ្វេអេសានគឺជាផលិតផលក្នុងស្រុកចាអញ្ចឹងតើកញ្ញាមានសម្រេចចិត្តដូចមិនបានជាហ៊ានបើកអាជីវកម្មកាហ្វេក្នុងស្រុកបែបនេះចាសូមអញ្ជើញចាត្រូវឲ្យបងលើកឡើងមកហ្នឹងគឺត្រូវពីព្រោះថាពេលដំបូងមុននឹងខ្ញុំចាប់ផ្ដើមដាក់ជា brand នៅក្នុងស្រុកក៏យើងរៀងមានបារម្ភតិចតួចដែរថាតើពួកគាត់អាចជឿជាក់brand ចង់និយាយថានិយាយហៅក្នុងស្រុកអត់ពីព្រោះថា
ពីមុនមកគឺយើងច្រើនតែប្រើជាហៅដែលយើងនាំចូលពីស្រុកក្រៅអញ្ចឹងណាបងអញ្ចឹងយើងនិយាយថាកាហ្វេមួយចោះតាមពិតទៅខ្ញុំគិតថាខ្ញុំចង់លើកស្ទួយជាហៅក្នុងស្រុកពីព្រោះបើនិយាយទៅប្រទេសខ្មែរយើងគឺជាប្រទេសកសិកម្មចា៎ហើយកាហ្វេនៅក្នុងស្រុកខ្មែរយើងក៏មានដែរតែគ្រាន់តែថាពីមុនមកដូចរបៀបថាអត់មានអ្នកដែលគាត់ជួយជ្រុំជ្រែងអត់គាត់អត់មានជួយទិញធម្មតាបើសិនជាយើងមិនមែនជាអ្នកចាប់ផ្ដើមសួរថាតើថ្ងៃណាបានយើងចាប់ផ្ដើមគ្រប់គ្រងផលិតផលឬក៏គ្រប់គ្រងអ្វីដែលជាស្នាដៃរបស់ខ្មែរយើងចាតាមពិតទៅពីដំបូងគាត់រៀងមានមន្ទិលមួយគិតថាផលិតនៅក្នុងស្រុកគាត់ខ្លាចពាក់ព័ន្ធទៅនឹងស្តង់ដាចាការវេចខ្ចប់អនាម័យមួយចំនួនអញ្ចឹងណាបងដូច្នេះហើយបានជាធ្វើឲ្យខ្ញុំចាប់ផ្ដើមបើកជាទីតាំងមួយបើកជាកន្លែងលីងគ្រាប់កាហ្វេអញ្ចឹងគាត់អាចមកដល់គឺគាត់ឃើញចង្វាក់ផលិតកម្មយើងនឹងភ្នែកហ្មងគឺយើងលីងនឹងមកពួកគាត់ពួកអីតាមពិតអា concept ហ្នឹងក៏ខ្ញុំបានមកពីការដែលខ្ញុំដើរទៅប្រទេសក្រៅច្រើនណាចាបងជាពិសេសដូចជប៉ុនអីអញ្ចឹងគឺពួកគាត់តែងតែធ្វើអីដែលរបៀបថាចំអិននៅពីមុខអញ្ចឹងភ្នៀវគាត់អាចមើលឃើញពី process អាហ្នឹងថាអូអាហ្នឹងគឺពិតជាផលិតនៅកន្លែងហ្នឹងពិតជា link នៅហ្នឹងចាដូច្នេះហើយនៅក្នុងកន្លែងរបស់យើងគឺយើងដាក់ម៉ាស៊ីន link មួយនៅខាងក្រៅនៅមុខហាងហ្នឹងហ្មងអញ្ចឹងពេលដែលភ្នៀវគាត់ដើរចូលមកគឺគាត់អាចឃើញការដែលយើងផលិតការដែលយើង link ហើយគឺវិចខ្ចប់កិននៅហ្នឹងទាំងអស់ហ្មងចាតែគ្រាន់តែថាវត្ថុទៀតដើមមិនធម្មតាទេបងមិនមែន 100% ដែលយើងយកនៅក្នុងស្រុកទេតែគ្រាន់ថាជាចំណែកមួយដែលយើងទិញពីប្រជាកសិករចង់និយាយថាអ្នកដាំនៅមណ្ឌលគិរីចានៅរតនគិរីអីអញ្ចឹងគ្រាន់ថារាល់ថ្ងៃហ្នឹងគឺវានៅតិចឡើយប៉ុន្តែទាល់តែយើងផ្ដួចដាំយើងទិញគាត់ទៅគាត់មានទឹកចិត្តដាំអីហើយដល់ពេលកាលណាដែលយើងទិញគាត់យើងយកមកប្រៀបធៀបគុណភាពជាមួយនឹងអ្នកទិញពីប្រទេសជិតខាងយើងអាចផ្ដល់ feedback ទៅគាត់វិញថាបងក្រាប់កាហ្វេដែលបងយកមកបងត្រូវការអសម្ងួតអញ្ចេះដាំបែបនេះ process បែបនេះអញ្ចឹងណាបងពួកអីធម្មតាតាមពិតនៅក្នុងស្រុកយើងវិស័យកាហ្វេគាត់ដាំច្រើនមែនប៉ុន្តែគាត់រៀងនៅខ្វះបច្ចេកទេសចាបច្ចេកទេសនៅក្នុងការសម្ងួតដល់ពេលអញ្ចឹងទៅគាត់ដល់ពេលគាត់លក់គ្រាប់កាហ្វេហ្នឹងមកវាអត់តន់ដូចថានៅវាអត់តន់ល្អឡើយទេចាប្រើបានប៉ុន្តែបើប្រៀបធៀបជាមួយនឹងប្រទេសក្រៅយើងនៅមានកម្រិតចាប៉ុន្តែគឺគាត់ក៏ចាប់ដើមកែប្រែច្រើនដែរអញ្ចឹងមិនថាអីក៏ដោយតោះតែយើងធ្វើសិនបានយើងដឹងថាយើងខ្វះខាតអីចាយើងមានចំណុចខ្វះខាតកន្លែងណាចាគុណសម្បត្តិគុណវិបត្តិចាហើយយើងត្រូវកែប្រែកន្លែងណាទៀតបើសិនជាយើងចាប់បើយើងគិតមកដល់គាត់ថាតោះយើង perfect ហ្មងបានយើងចេញមកគ្មានស្អីដែល perfect ទេចានៅក្នុងអាជីវកម្មវាតែងតែមានការខ្វះខាតអញ្ចឹងមិនតម្រូវឲ្យយើងត្រូវស្វែងយល់ពីទីផ្សារត្រូវស្វែងយល់ពីអ្នកទិញពីពួកការចង់បានរបស់មនុស្សពីមួយថ្ងៃទៅមួយថ្ងៃគឺកាន់តែចង់និយាយថាច្រើនទៅច្រើនទៅ expectation របស់ពួកគាត់ក៏គាត់ expect ច្រើនជាងពីមុនដែរព្រោះធម្មតាគេយកលុយមកទិញគឺគេចង់បានរបស់មួយដែលមានគុណភាពនិងរសជាតិចាចាហើយដូចបងលើកឡើងមកពីដំបូងហ្នឹងហើយយើងមានការពិបាកដែរប៉ុន្តែដោយសារទំនុកចិត្តដែលយើងចាដែលយើងហ៊ានយើងហ៊ានឲ្យគាត់មកមើលសង្វាក់ផលិតកម្មហ្មងយើងអត់បិទទេចាអញ្ចឹងបើគាត់ចង់មកមើលគាត់អាចមើលផ្ទាល់ថាអូខេឥឡូវយើងផលិតបែបម៉េចយើងលីងបែបម៉េចវិកខ្ចប់បែបម៉េចអត់មានដាក់សារធាតុអីដែលប៉ះពាល់គាត់ចាអញ្ចឹងដល់ពេលចាប់ដើមយូរយូរទៅក៏គាត់
ដូចថាតគ្នាចាមានន័យថាយើងកសាងទំនុកចិត្តដល់អតិថិជនចាបងចាចាចាផ្ដល់ទំនុកចិត្តដល់អតិថិជនហើយនឹងបូកសំនឹងរសជាតិអញ្ចឹងយើងអាចមានទំនុកចិត្តខ្លួនឯងថាអាជីវកម្មយើងអាចដើរចាអរគុណឃើញថាវគ្គនេះកញ្ញាបានផ្ដល់លើកបទពិសោធន៍តកតជាមួយនឹងការដែលកញ្ញាសម្រាប់ចិត្តនឹងបើកអាជីវកម្មក្នុងស្រុកចាឃើញថាផលិតផលក្នុងស្រុកចាអរគុណទស្សនិកជនវគ្គនេះខ្ញុំសូមអនុញ្ញាតសម្រាប់អំផ្លែសិនវគ្គក្រោយលោកអ្នកនឹងបានជួបជាមួយយើងខ្ញុំជាបន្តទៀតអបៀដែលល្អគ្មានគូប្រៀបមិនក៏មិនលៀនឆ្នាំទ្រនប់មកអេកស្ត្រាថ្មីក្លិនតិចការពារមានប្រសិទ្ធភាពអបងអើយចង់ភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានកំផែនឆ្នាំពណ៌ជាតិសូមស្វាគមន៍មកកាន់បូរីស្រីកុងដែលសាងសង់លើដីឯកជនបូរីស្រីកុងក្រុមហ៊ុនឡាយកុងបានយកចិត្តទុកដាក់លើគុណភាពនៃគេហដ្ឋានរចនាបថទំនើបជាមួយកន្លែងទទួលភ្ញៀវផ្ទះបាយបន្ទប់ទឹកបន្ទប់គេងនិងការរស់នៅដ៏ប្រណីតខ្យល់អាកាសត្រជាក់អារម្មណ៍ស្រស់ថ្លាប្រកបដោយផាសុកភាពលោកស្រីកុងធ្លាប់សាងសង់តាំងពីឆ្នាំ1993មកម្ល៉េះអតិថិជនបង់ត្រឹមតែ 10% ចូលស្នាក់នៅបាននិងអាចបង់រំលោះរយៈពេលត្រឹមតែ15ឆ្នាំអាចដូរលក្ខខណ្ឌបង់រំលោះមានភាពងាយស្រួលនិងមិនគិតកម្រៃសេវាផ្សេងផ្សេងបូរីស្រីកុងផ្ដល់ជូនលោកអ្នកនៅ3គម្រោងគម្រោងទី1តំបន់ស្ពានថ្មភូមិម៉ល់គម្រោងទី2តំបន់ចោមចៅគម្រោងទី3តាមបណ្ដោយផ្លូវជាសុផារ៉ាបូរីស្រីកុងផ្ដល់ជូនលោកអ្នកនៅប្លង់រឹងខំផែនឆ្នាំពណ៌ជាតិបូរីស្រីកុងផ្ដល់ជូនលោកអ្នកនៅប្លង់រឹងចៅគុនទស្សនិកជនវិលមកជួបកម្មវិធីយើងសារជាថ្មីម្ដងទៀតនៅក្នុងវគ្គបញ្ចប់ជាមួយនឹងកម្មវិធីធុរកិច្ចថ្ងៃនេះចាំទស្សនិកជនឃើញថានៅក្នុងសប្តាហ៍នេះកម្មវិធីយើងលើកយកនៅប្រធានបទដែលគេហៅថាការត្រៀមលក្ខណៈយ៉ាងដូចម្តេចដើម្បីនឹងមុននឹងបើកអាជីវកម្មមួយចាអរគុណកញ្ញាអញ្ចឹងសំណួរជាបន្តទៀតនេះខ្ញុំចង់ជម្រាបសួរទៅកញ្ញាថាតកតងជាមួយនឹងអាជីវកម្មកាហ្វេមួយនេះថាតើកញ្ញានឹងមានចាស់គម្រោងការយ៉ាងដូចម្តេចទៅថ្ងៃអនាគតចាសម្រាប់អាជីវកម្មនេះចាចាបងពាក់ព័ន្ធទៅនឹងគម្រោងទៅថ្ងៃអនាគតហ្នឹងគឺមានច្រើនគួរអសមដែរពីព្រោះថារាល់ថ្ងៃនេះពួកខ្ញុំដូចជំរាបជូនបងខាងលើហើយនឹងពីមុនមកគឺយើងមិនមែនជាហាងកាហ្វេទេអញ្ចឹងមកន័យថាតាមពិតវិស័យកាហ្វេគឺធំទលាយហ៎បងតោះតពេលយើងធ្វើវាបានយើងដឹងថាធ្វើអត់អស់រៀនអត់ចប់ហើយមានអវ័យច្រើនដែលពាក់ព័ន្ធទៅនឹងកាហ្វេហ្នឹងពីព្រោះថាបើចំពោះខ្ញុំគឺខ្ញុំអត់ដែរអត់ទាន់មានគម្រោងថានឹងពិគ្រោះខាចេញឲ្យច្រើនទេគ្រាន់ថាយើងចង់ឲ្យមាន center មួយចង់និយាយថាទីតាំងមួយដែលបណ្ដុំទៅដោយគ្រប់សេវាកម្មនិងផលិតផលផុសយើងទាំងអស់អញ្ចឹងណាព្រោះដោយសាររាល់ថ្ងៃពួកខ្ញុំបើនិយាយទៅនៅទូចឡើយឯងបងគ្រាន់ថាដើរផ្ដល់សេវាអីឲ្យពួកគាត់អញ្ចឹងតែគ្រាន់តែថាទីតាំងផុសយើងអត់ទាន់ណោយផលឡើយអញ្ចឹងខ្ញុំគ្រាន់ថាក៏គ្រោងនឹងបើកជាកន្លែងមួយដែលយើងមានទាំងការផ្គត់ផ្គង់គ្រាប់កាហ្វេនឹងផងទាំងម៉ាស៊ីនទាំងការផ្ដល់សេវាគឺកន្លែងតែមួយហើយមួយទៀតគឺបំដងទៅថ្ងៃអនាគតនៅក្នុងពេលឆាប់ឆាប់អនាគតឆាប់ឆាប់ចាបងគឺខ្ញុំចង់បើកវិទ្យាស្ថានបណ្ដុះបណ្ដាលវិស័យកាហ្វេនឹងហ្មងបងចាចាគឺខ្ញុំស្រឡាញ់គឺនិយាយទៅគឺខ្ញុំស្រឡាញ់ការចែកម្លែកគឺសម្បត្តិខ្ញុំក៏ខ្ញុំចូលចិត្តរៀនដែរអញ្ចឹងពេលណាដែលយើងធ្វើអ្វីមួយគឺខ្ញុំចង់ឲ្យដូចវាថា
ធ្វើឲ្យច្បាស់អញ្ចឹងណាដូចយើងធ្វើម្ហូបអញ្ចឹងអញ្ចឹងកាហ្វេក៏កំពុងតែឈានទៅរកដំណាក់កាលនឹងដូចគ្នាសួរថាតើវិទ្យាស្ថានឆុងកាហ្វេហ្នឹងរៀនទៅលើអីគេខ្លះចាទី1យើងគ្រាន់គិតថាយើងដើម្បីឆុងកាហ្វេហ្នឹងចេញមួយកែវហ្នឹងមិនមែនតែយើងដឹងទៅឆុងមកចេញរសជាតិដូចគ្នាទេចាទី1យើងត្រូវដឹងពី process នៃការ link តើអ្នក link ហ្នឹងលីងមកចង់ឲ្យយើងឆុងនឹងដើម្បីបានរសជាតិអីអញ្ចឹងបាននៅកន្លែងយើងគឺបុគ្គលិករបស់យើងគឺគាត់យល់ពីការលីងហើយឯងអញ្ចឹងពេលដែលយើងដាក់បុគ្គលិកយើងចូលមកដល់ភ្លាមក្រុមការងារយើងគឺចេញពីអ្នកឆុងកាហ្វេធម្មតាទី1គឺយើងចេះឆុងសិនបន្ទាប់មកយើងបកទៅដល់លីងហើយខ្លួនខ្ញុំផ្ទាល់ដែលខ្ញុំកំពុងតែបដិសបដាផ្នែកលីងទៅកាន់ក្រុមការងារហ្នឹងកំពុងតែនឹងបកទៅសិក្សាខាងក្របកាហ្វេឆៅវិញអញ្ចឹងបានន័យថាយើងដើរបកទៅក្រោយវិញចាបងពីព្រោះថាដើម្បីបានកាហ្វេមួយកែវដែលមានគុណភាពគឺយើងត្រូវបកទៅមើលការ process ចាហើយធម្មតាពេលដែលយើង process តោះតើយើងបានវត្ថុធាតុដើមដែលមានធម្មជាតិមកចា quality ចាអញ្ចឹងតោះតើមានវត្ថុធាតុដើមដែលមាន quality បានយើងយកអាហ្នឹងមក process ចេញមកក្រៅអញ្ចឹងអន្តរថាតាមពិតដល់ពេលដែលយើងដាក់ខ្លួនចូលទៅក្នុងវិស័យកាហ្វេឲ្យជ្រៅគឺអត់ដើរទៅមុខទេដើរបកក្រោយចាអញ្ចឹងបានខ្ញុំមានក្តីសម័យមួយដែលចង់បើកជា Academy ជាវិទ្យាស្ថានដែលបដិសបដាលហើយអញ្ចឹងយើងអាចចែកម្លែកទៅពួកគាត់មិនថាទាំងការឆុងកាហ្វេការលីងកាហ្វេហើយទីមួយទៀតគឺយើងចង់ benefit ទៅដល់អ្នកដែលដាំពីព្រោះថាគ្នាដឹងអាដាំទេអញ្ចឹងដល់ពេលណាដែលយើងអាចផ្ដល់បទពិសោធន៍ថាអ្វីទៅជាតម្រូវការរបស់យើងវិញពីព្រោះយើងក៏ជាភ្ញៀវមួយដែរអញ្ចឹងអ្វីទៅដែលជាតម្រូវការរបស់យើងដើម្បីឲ្យពួកគាត់ហ្នឹងដាំហើយគាត់លក់បានថ្លៃចាពីព្រោះថាធម្មតារបស់ដែលមានគុណភាពខ្ពស់ដូចរបស់មកពីស្រុកក្រៅចឹងយើងសួរថាហេតុអីបានកាហ្វេយកពីក្រៅមកថ្លៃថ្លៃម៉េះចាពីព្រោះថាបើនិយាយទៅគឺគេដើរមុនយើងនឹងវាយូរមកហើយអំពេលអញ្ចឹងការ process ការដាំគឺគេមានបទពិសោធន៍ច្រើនជាងអញ្ចឹងរាល់ថ្ងៃនេះមិនថាតែខ្ញុំទៅក្រៅដើម្បីរៀនតែខ្លួនឯងទេខ្ញុំតែងតែស៊ើបសួររកលុបថា connection ណាបងដើម្បីយើងបញ្ជូនទៅឲ្យពួកគាត់វិញអ្នកដែលដាំនៅក្នុងស្រុកហ្នឹងអញ្ចឹងពួកគាត់អាចតាក់ទងគ្នាទៅដើម្បីផ្លាស់ប្ដូរបទពិសោធន៍ចាអញ្ចឹងមិនថាមិនត្រឹមតែយើងជាអ្នក process កដាលទេអញ្ចឹងពួកគាត់ដូចគ្នាគាត់នៅស្រុកខ្មែរយើងមិនថាអត់ទីផ្សារម្នាក់កាន់តែតែស្រែកថាអត់ទីផ្សារពួកអីយើងដូចយើងដឹងហើយផលិតផលនៅក្នុងស្រុកថាផ្នែកកសិកម្មចុះជាទូទៅគឺយើងលក់វត្ថុធាតុដើមចេញទៅហើយបានកែច្នៃបានយកមកវិញចា៎ហើយរាល់ថ្ងៃនេះដូចមានយើងជាដើមហើយចាប់ផ្ដើមមានសិប្បកម្មមួយចំនួនធំដែលគាត់ចាប់ផ្ដើមផលិតនៅក្នុងស្រុកចាគឺល្អមែនតើទីមួយគឺយើងអាចជួយដល់សេដ្ឋកិច្ចយើងទីពីរគឺយើងអាចផ្ដល់ការងារដល់ប្រជាជនយើងដែរបងគឺកាត់បន្ថយចំណាក់ស្រុកចាដល់ពេលអញ្ចឹងក៏វាមានមោទនភាពខ្លួនឯងថាมันបានជួយអីច្រើនធំដុំទេក៏ប៉ុន្តែជាចំណែកតូចមួយដែលយើងអាចជួយដល់សេដ្ឋកិច្ចជាតិយើងដល់សង្គមជាតិយើងអញ្ចឹងណាបងដោយតាមរយៈការបណ្ដុះបណ្ដាលផ្ដល់ការងារជូនពួកគាត់ចាហើយដល់អញ្ចឹងទៅអ្នកនៅក្នុងស្រុកក៏មានការងារធ្វើប្រជាកសិករអ្នកដាំក៏គាត់ដឹងថាត្រូវលក់ទៅណាបើយើងមានទីផ្សារហើយឯងអញ្ចឹងមិនថាតើតើយើងផ្ដើមតោះយើងផ្ដើមចេញពីយើងទៅសិនអញ្ចឹងបានយើងអាច benefit ជូនប្រជាពលរដ្ឋយើងទាំងអស់គ្នាបានណាបងមានន័យថាចង់ឲ្យអ្នកដែលគេគ្រប់គ្រងចាឧទាហរណ៍ដូចជាប្រទេសក្រៅគ្រប់គ្រងបានទទួលស្គាល់កាហ្វេយើង
លុត្រាតែផ្ដើមចេញពីប្រជាពលរដ្ឋខ្មែរយើងទៅយើងជាអ្នកចាប់ផ្ដើមចាហើយមានន័យថាយើងលើកស្ទួយក៏ដូចជាជួយផ្ដល់ការងារឲ្យប្រជាកសិករគាត់មានការងារធ្វើខាងកសិកម្មតែដល់ចាចាអញ្ចឹងឃើញថាមានចំណូលជាងមុនហើយជីវភាពគាត់ក៏បានប្រសើរជាងមុនដែរចាចាហើយចំពោះបុគ្គលិកវិញក៏អញ្ចឹងដែរណាចាឃើញថាយើងជួយគាត់ឲ្យមានការងារធ្វើច្រើនចាពួកអីចំពោះកន្លែងយើងផ្ទាល់គឺយើងមិនមែនថាផ្ទាល់តែគាត់មានការសិក្សាខ្ពង់ខ្ពស់អីទេពីព្រោះថាកន្លែងយើងគឺយើងផ្ដល់ការ training គឺ skill អញ្ចឹងសំខាន់ដូចយើងនិយាយពីវគ្គមុនមកអញ្ចឹងតើយើងមាន commitment ប៉ុណ្ណានិយាយតើខ្ញុំសប្បាយចិត្តនឹងចែកម្លែកខ្ញុំសប្បាយចិត្តនឹងបរៀនពួកគាត់ណាហើយសំខាន់តើគាត់ចង់អត់គាត់ធ្វើដោយចិត្តគាត់អត់ពីព្រោះថាបើនិយាយទៅគឺយើងចង់ជួយពួកគាត់ហើយនៅកន្លែងយើងរាល់ថ្ងៃយើងមានការបដិបត្តិ2មិនមែនថាទៅលើតែ skill ទេខ្ញុំបញ្ជូនពួកគាត់ឲ្យទៅរៀនដល់ភាសាទៀតបងចាចាពីព្រោះយើងគិតថាមិនថាតែភាសាខ្មែរភាសាអង់គ្លេសទេពួកអីរាល់ថ្ងៃនេះគឺជាតម្រូវការទីផ្សារគឺត្រូវការឲ្យយើងចេះអញ្ចឹងខ្ញុំតែងតែដកពេលវេលាខ្លះបញ្ជូនពួកគាត់ឲ្យទៅសិក្សាបន្ថែមអញ្ចឹងណាបងចាចាចាអរគុណឃើញថាកញ្ញាបានផ្ដល់នៅការអប់រំដល់បុគ្គលិកទៀតចាយកចិត្តទុកដាក់ខ្ពស់មែនតើនៅក្នុងការគ្រប់គ្រងអាជីវកម្មមួយនេះចាអរគុណកញ្ញាឃើញថាកម្មវិធីយើងក៏ដល់ទីបញ្ចប់ហើយក៏សូមកញ្ញាផ្ដល់ជាពាក្យបដាយផ្ដាំចុងក្រោយជូនដល់ទស្សនិកជនចាសូមជឿចាជាចុងក្រោយនេះនាងខ្ញុំគ្រាន់តែសំណពរទៅដល់ប្រជាកសិករចង់និយាយថាអ្នកដែលដាំយើងនិយាយតែនៅក្នុងវិស័យកាហ្វេចោះពីព្រោះថាខ្ញុំនៅក្នុងវិស័យកាហ្វេអញ្ចឹងណាអញ្ចឹងចង់ឲ្យខិតខំដាំបន្តទៀតដោយសារទីផ្សារតាមពិតយើងមានហើយតែគ្រាន់តែថាយើងត្រូវការតែមួយឯងពង្រឹងគុណភាពចាស្អីក៏យើងធ្វើបានដែរប្រទេសគេធ្វើបានក៏យើងធ្វើបានដូចគ្នាដែរតែគ្រាន់តែថាយើងចាប់ដើមពង្រឹងគុណភាពបន្តិចម្ដងបន្តិចម្ដងទៅថ្ងៃណាមួយយើងនឹងឈានទៅរកចាដូចគេអញ្ចឹងបើមិនជាយើងនៅគិតថាយើងធ្វើអត់បានចាយើងធ្វើអត់បានយើងធ្វើអត់បានហើយមួយទៀតខ្លួនទីពឹងខ្លួនចាចាមានណាជួយយើងបានទេចាចាគឺខ្លួនទីពឹងខ្លួនចាខ្ញុំមានតែប៉ុណ្្នឹងទេបងចាចាចាចុងក្រោយនេះខ្ញុំសូមថ្លែងអំណរគុណដល់កញ្ញាចាដែលបានផ្ដល់កិត្តិយសក៏ដូចជាពេលវេលាចូលរួមនៅក្នុងកម្មវិធីរបស់យើងចាអរគុណទស្សនិកជនឃើញថាកម្មវិធីរបស់យើងក៏ដល់ទីបញ្ចប់នេះខ្ញុំរួមជាមួយនឹងកញ្ញាសវណ្ណាក្រីព្រមទាំងក្រុមការងារចាក៏សូមជូនពរដល់ទស្សនិកជនទាំងអស់ជួបតែសេចក្តីសុខសុភមង្គលនៅក្នុងក្រុមគ្រួសារចាទទួលបានសេចក្តីសុខនិងសុវត្ថិភាពរាល់ការធ្វើដំណើរនាចុងសប្តាហ៍នេះចានៅពេលនេះនាងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលា